បាយស្រូបរាត្រីមកកន្លែងនេះខ្ញុំជឿជាក់ថាបងប្អូននៅខេត្តសៀមរាបមកចំនួនធំប្រកបធ្លាប់ជិះកាត់តើប៉ុន្តែដឹងថាគេលក់អីមានអត់ដោយខ្ញុំធ្លាប់បាននិយាយអញ្ចឹងថាគេអ្នករោស៊ីគេរោស៊ីដល់យប់យប់ចំណែកខ្ញុំអ្នកដើរស៊ីយប់ប៉ុណ្ណាឲ្យតែឃ្លានគឺខ្ញុំចេញមករោអីញ៉ាំតតែបានដូច្នេះហើយបងខ្ញុំស្គាល់កន្លែងញ៉ាំអីយប់យប់ច្រើននេះសមបញ្ជាឲ្យឃើញថាមិនមែនឲ្យតែអ្នកដើរលេងយប់ទៅស្គាល់កន្លែងញ៉ាំអីយប់ទេអ្នកមិនដើរលេងយប់អ្នកដេកឃ្លានយប់ក៏ស្គាល់កន្លែងញ៉ាំអីយប់ច្រើនដែរបាយស្រូបមួយចាននេះត្រឹមតែ 6,000 រៀលលុយខ្មែរតែប៉ុណ្ណោះមានសាច់ជ្រូកមានពងមានជ្រក់មានទឹកស៊ុបក្តៅក្តៅហុយហុយបាយស្រូបពេលព្រឹកស្រស់ច្រើនកន្លែងហើយខ្ញុំជឿជាក់ថាបងប្អូនមួយចំនួនកំពុងតែស្វែងរកបាយស្រូបពេលយប់ញ៉ាំដូចខ្ញុំដែរហើយកន្លែងនេះចាប់ដើមលក់តាំងពីម៉ោង5ល្ងាចរហូតដល់ម៉ោង12យប់សម្រាប់បងប្អូនដែលមិនប្រកាន់មិនរបៀបរបបច្រើនអាចញ៉ាំបាយស្រូបកន្លែងគាត់បានមួយចានត្រឹមតែ 6,000 រៀលដូចខ្ញុំនិយាយអញ្ចឹងគឺជួយសម្រួលឲ្យជីវភាពពួកគាត់ពីអ្នកដែលប្រពន្ធសូមបញ្ជាក់ម្ដងទៀតថាបាយស្រូបនេះគឺជាបាយស្រូបលក់សម្រាប់រាត្រីមិនមែនបាយស្រូបពីព្រឹកយកមកលក់ពេលយប់ទេបងប្អូនគឺថ្មីថ្មីភ្លាមភ្លាមទាំងសាច់ទាំងសុបទាំងបាយទីតាំងគឺនៅតូមុខវត្តកេសរារាមតាមផ្លូវជាតិលេខ6យើងតែម្ដងអរគុណបងប្អូនទាំងគ្នាសម្រាប់ការទស្សនាបាយស្រូបរាត្រីមកកន្លែងនេះខ្ញុំជឿជាក់ថាបងប្អូននៅខេត្តសៀមរាបមកចំនួនធំប្រកបធ្លាប់ជិះកាត់តើប៉ុន្តែដឹងថាគេលក់អីមានអត់ដោយខ្ញុំធ្លាប់បាននិយាយអញ្ចឹងថាគេអ្នករោស៊ីគេរោស៊ីដល់យប់យប់ចំណែកខ្ញុំអ្នកដើរស៊ីយប់ប៉ុណ្ណាឲ្យតែឃ្លានគឺខ្ញុំចេញមករោអីញ៉ាំតតែបានដូច្នេះហើយបងខ្ញុំស្គាល់កន្លែងញ៉ាំអីយប់យប់ច្រើននេះសមបញ្ជាឲ្យឃើញថាមិនមែនឲ្យតែអ្នកដើរលេងយប់ទៅស្គាល់កន្លែងញ៉ាំអីយប់ទេអ្នកមិនដើរលេងយប់អ្នកដេកឃ្លានយប់ក៏ស្គាល់កន្លែងញ៉ាំអីយប់ច្រើនដែរបាយស្រូបមួយចាននេះត្រឹមតែ 6,000 រៀលលុយខ្មែរតែប៉ុណ្ណោះមានសាច់ជ្រូកមានពងមានជ្រក់មានទឹកស៊ុបក្តៅក្តៅហុយហុយបាយស្រូបពេលព្រឹកស្រស់ច្រើនកន្លែងហើយខ្ញុំជឿជាក់ថាបងប្អូនមួយចំនួនកំពុងតែស្វែងរកបាយស្រូបពេលយប់ញ៉ាំដូចខ្ញុំដែរហើយកន្លែងនេះចាប់ដើមលក់តាំងពីម៉ោង5ល្ងាចរហូតដល់ម៉ោង12យប់សម្រាប់បងប្អូនដែលមិនប្រកាន់មិនរបៀបរបបច្រើនអាចញ៉ាំបាយស្រូបកន្លែងគាត់បានមួយចានត្រឹមតែ 6,000 រៀលដូចខ្ញុំនិយាយអញ្ចឹងគឺជួយសម្រួលឲ្យជីវភាពពួកគាត់ពីអ្នកដែលប្រពន្ធសូមបញ្ជាក់ម្ដងទៀតថាបាយស្រូបនេះគឺជាបាយស្រូបលក់សម្រាប់រាត្រីមិនមែនបាយស្រូបពីព្រឹកយកមកលក់ពេលយប់ទេបងប្អូនគឺថ្មីថ្មីភ្លាមភ្លាមទាំងសាច់ទាំងសុបទាំងបាយទីតាំងគឺនៅតូមុខវត្តកេសរារាមតាមផ្លូវជាតិលេខ6យើងតែម្ដងអរគុណបងប្អូនទាំងគ្នាសម្រាប់ការទស្សនា